បាទសួស្តីលោកអ្នកនាងនៅក្នុងវីដេអូនេះខ្ញុំបាទនឹងអត្ថាធិប្បាយអំពីចំណេះដឹងទាក់ទងទៅនឹងការមើលចិត្តមនុស្សដែលកន្លងទៅខ្ញុំបាទបានជម្រាបជូនអំពីចរិតសំខាន់ៗមានចំនួន6ប្រភេទគឺរិយៈចរិតទោសៈចរិតមោហៈចរិតវិតកៈចរិតសទ្ធិចរិតនិងពុទ្ធិចរិតនៅក្នុងថ្ងៃនេះខ្ញុំបាទនឹងបញ្ចូលលម្អិតអំពីលក្ខណៈនៃរិយៈចរិតលក្ខណៈរបស់រិយៈចរិតមនុស្សដែលមានលក្ខណៈរិយៈចរិតគឺជាមនុស្ស ដែលជាប់ចំពាក់នឹងរូបសម្លេងក្លិនរសនិងសម្ផស្សមានចិត្តទុនพลົນនិងទឹកក្តដល់សេចក្តីសុខដែលទទួលបានពីសម្ផស្សទាំង5គ្រប់ដង្ហើមចិនចោលមិនចេះធុញទ្រាន់ឡើយហើយខិតខំស្វែងរករបស់ទាំងនោះបើទោះបីជាលំបាកយ៉ាងណាក៏ដោយមនុស្សណាដែលមានចរិតដូចនេះតែងតែចាប់អារម្មណ៍ទៅលើរឿងរូបសម្បត្តិជាមនុស្សពូកែតបតែងខ្លួនមើលទៅស្រស់ស្អាតឆើតឆាយគួរឲ្យគយគន់និងជាមនុស្សញុយញឹមញ៉ែមព្រមប្រៃ មានបុគ្គលិកលក្ខណៈនឹងរឹកពីល្អម្យ៉ាងទៀតដោយសារតែគេជាមនុស្សមានស្មារតីខ្ពស់ទើបគេអាចគ្រប់គ្រងអេរិយាបថរបស់ខ្លួនបានស្ទើរតែគ្រប់កាយវិការទាំងអស់ដោយជៀសការឈោគេនឹងដឹងថាតើឈោដាក់ជើងបែបណាដាក់ដៃកម្ពស់បែបណាខ្នងត្រូវត្រង់និងត្រូវញយញឹមប៉ុណ្ណាទៅមើលទៅគួរឲ្យតេទៀងគួរឲ្យស្រឡាញ់និងមានភាពថ្លៃថ្នូរហើយគេតែងចូរចិត្តមនុស្សមានបុគ្គលិកលក្ខណៈល្អចូរចិត្ត កន្លែងដែលស្អុះស្អាតនិងស៊ីវិល័យទោះរឿងមានសារៈឬជួយចម្រើនប្រញ្ញាដល់គេឬអត់ក៏មិនធ្វើដែរក៏ប៉ុន្តែជាមនុស្សដែលមិនចូលចិត្តភាពក៏ខ្វក់ចូលចិត្តភាពស្អាតមិនថាជាមនុស្សឬទីកន្លែងឡើយក៏ប៉ុន្តែបើប្រៀបធៀបទៅនឹងចរិតរបស់តេជនោះមនុស្សនៅក្នុងក្រុមនេះច្រើនតែជាមនុស្សដែលបាត់បង់នៅម្ចាស់ការគ្រប់គ្រងចិត្តមិនសូវបានល្អឡើយ បើបានជួបនឹងមនុស្សភេទផ្ទុយដែលមានរូបរាងល្អនោះនិងមានអាការញញឹមផ្អែមល្ហែមនិងធ្វើភ្នែកស្រទន់ដាក់ឬបើមិនដូច្នោះទេនឹងបង្ខាញឫកៀបផ្សេងៗទៀតចេញមកឲ្យបានឃើញយ៉ាងច្បាស់ពេលនេះគេអាចគ្រប់គ្រងសម្ល័យរបស់គេឲ្យនាយីចេញមកពី ruas នឹងទុនพลុនហើយអ្វីដែលសំខាន់គឺសម្ដីដែលបាននាយីចេញមកនោះពី ruas ភាសាជាខ្លាំងនិងប្រយ័តប្រយែងនឹងពីកសម្ដីខ្លាំងនោះដោយគេមិននាយីស្ដីអ្វីដែលប៉ះពាល់ដល់អារម្មណ៍អ្នកដទៃនោះទេ ជាមនុស្សដែលនិយាយផ្អែមតែនៅក្នុងចិត្តក្តឹតផ្សេងពីព្រោះវាគឺជាนิสัยពីកំណើតរបស់គេគណៈជាមួយគ្នានោះគេក៏ចូលចិត្តស្តាប់សម្តីផ្អែមល្ហែមនឹងទន់ភ្លន់ដែរចូលចិត្តពាក្យសម្តីយកចិត្តយកថ្លើមពុតឬមិនពុតមិនសំខាន់ឡើយសុំឲ្យតែបានឮពាក្យសម្តីផ្អែមល្ហែមគឺគ្រប់គ្រាន់ហើយអ្វីដែលមនុស្សនេះមិនអាចទ្រាំបានគឺនិយាយសម្លេងខ្លាំងខ្លាំងគំហកត្រកួតបោះបោកព្រោះពេលដែលបានឮហើយបេះដូងគេស្ទើរតែប្រេះបែក មនុស្សរាជកិច្ចរឹកចូលចិត្តស្វ័យរោគអាហារឆ្ងាញ់ឆ្ងាញ់មិនថាឆ្ងាញ់ប៉ុណាទេត្រូវតែទៅហូបឲបានព្រោះចិត្តជាប់ជំពះនឹងរូបរស់ទៅហើយដូច្នេះដេចខាតត្រូវតែតទួលក្នុងការតបស្នងត្រឡប់មកវិញឲបានហើយរបស់របរផ្សេងៗដែលពាក់ព័ន្ធទៅនឹងខ្លួនដែលត្រូវមើលទៅថាស្អាតមិនថាជាសម្លៀកបំពាក់ឬគ្រឿងអលង្ការនោះទេគេត្រូវតែទៅរៀបតែញឲបានគ្រប់បើទោះបីជារបស់នោះថ្្លៃឬគម្រោមបានយ៉ាងណាក៏ដោយពីព្រោះ គេចង់ធ្វើខ្លួនឲ្យលេចធ្លោនឹងមើលទៅថ្លៃធ no រិយកៈចរិតចូលចិត្តចេតនាការពូកែស្រមៃស្រមៃចង់បាននេះចង់បាននោះចង់ធ្វើយ៉ាងនេះចង់ធ្វើយ៉ាងនោះឬចូលចិត្តអានរឿងប្រឡោមលោកដែលអាចជួយចំឡងឲ្យការស្រមៃស្រមៃនឹងចិត្តនាការរបស់ខ្លួនបានទៅកាន់តែឆ្ងាយឡើងសរុបទៅពួករិយកៈចរិតគឺជាមនុស្សដែលជាប់ចំភែកទៅនឹងសម្ភ័ទទាំង5យ៉ាងខ្លាំងហើយត្រូវស្វ័យរោគវត្ថុទាំងនោះ ដើម្បីតបស្នងនៅដំណើរការចិត្តរបស់គេតាមរយៈរូបសំឡេងក្លិនរសនិងសម្ផស្សទៀតផងនិយាយឲ្យគ្ល័យទៅគេជាមនុស្សល្មមតែមិនចាប់អរមកឲ្យក្រៅពីសម្ផស្សទាំង5នោះទេมันគឺឲ្យបានស៊ីជ្រៅអាកប្បកិរិយារំទុំសំដីពិរោះដែលសំដីពិរោះនេះអាចបោកអ្នកដឹកតៃបានក៏ប៉ុន្តែជាមនុស្សដែលមានលក្ខខណ្ឌប្រហោងក្នុងគ្មានសរៈសំខាន់ឬខ្លឹមសារឲ្យស្អស់ឡើយចំណុចខ្លាំងនិងចំណុចខ្សោយនៃរិយកិយចរិត ចំណុចខ្លាំងមនុស្សរីកចរិតមានភាពប្រណិតចិត្តទុនម៉ត់ចត់និងចាប់អារម្មណ៍ពីរឿងតូចតាចជាពិសេសរឿងពាក្យសំដីនឹងការប្រាស្រ័យពាក្យពេចដូច្នេះមនុស្សប្រភេទនេះស័កសមនឹងធ្វើការងារដែលប្រណិតការងារតិចតួចតែជាការងារដែលសំខាន់នឹងការងារដែលជាមុខមាត់របស់ក្រុមហ៊ុនពីព្រោះគេនឹងធ្វើបាតល្អការងារមានរបៀបរៀបរយមើលទៅត្រជាក់ភ្នែកនិងគូអោយកោតសរសើរក៏ប៉ុន្តែចរិតនេះ มันស័កសមនឹងការងារដែលមានកម្លាំងសង្កត់ខ្លាំងទេដូចជាការកំណត់ភេទវលាឬការងារដែលត្រូវប្រើកំណត់ច្រើនពីព្រោះនឹងតបប្រម៉ល់ឈីក្បាលនឹងអាចមានជំងឺប្រចាំកាយបានដោយងាយទៀតផងនោះក៏ដោយសាតែកាជាមនុស្សដែលពូកែសង្កេតទៅអាចប្រម៉ល់បាននូវទិដ្ឋិន័យផ្សេងផ្សេងបានទាំងអស់ដូចជាភាពលំអិតខាងមុខមាត់ពណ៌សក់សម្លេងនិងអារម្មណ៍ហើយដូច្នេះហើយទៅមនុស្សរាជកិច្ចរឹកអាចយល់ពីนิสัยរបស់អ្នកតន្ត្រីបានច្បាស់ពូកែចាប់កំហុសអ្នកតន្ត្រី នឹងអាចធ្វើឲ្យមនុស្សដែលខ្លួនចង់ទៅអែបអបពេញចិត្តនិងកោតសរសើរដោយមិនពិបាកឡើយអ្នកដែលមានចរិតនេះខ្លាំងនឹងបញ្បង្ហាញពីប្រសិទ្ធកម្មជិញមុខនៅក្នុងលក្ខណៈអែបអបពីព្រោះដូចថាតើត្រូវនិយាយនឹងធ្វើយ៉ាងណាទើបអាចយកស្នេះចិត្តភិក្ខីមកខាងទៀតបានជាទូទៅគេហៅចរិតមានលក្ខណៈជាមនុស្សឆ្លាតពីព្រោះថាមនុស្សឆ្លាតគឺជាមនុស្សដែលបូកកែសង្កេតបូកកែប្រៀបធៀបដែលជាការសំលៀងខូក្បាលគ្រប់ពេលម្យ៉ាងទៀតការព្យាយាមប្រម៉ូទិន័យ បានធ្វើឲ្យប្រាជ្ញានិងសមាធិមានទុនណ uti សម្លឹងទៅមើលអវ័យដែលត្រូវការរហូតដល់អាចប្រម៉ូទទេន័យផ្សេងផ្សេងបានគ្រប់តាមដំណើការដូច្នេះចារឹកดតៃទៀតគួរតែយកចំណុចពិសេសក្នុងការប្រម៉ូទទេន័យរបស់រាគៈចារឹកនេះទៅប្រើប្រាស់ជាប្រយោជន៍ផងដែរមនុស្សប្រភេទនេះមើលពីខាងក្រៅហាក់ដូចជាមានមេត្តាណាស់ចូលចិត្តជួយសង្គ្រោះអ្នកດតៃជួយចិត្តអ្នកດតៃព្រោះរាគៈនិងមេត្តាស្ថិតនៅក្នុងរលកក្បາຍក្បາຍគ្នាក៏ប៉ុន្តែក្តីមេត្តាពិត គឺជាការជួយសង្គ្រោះមានសិគ្ដីស្រឡាញ់និងមានបំណងល្អចំពោះអ្នកនតីដោយមិនសំខឹមនៅផលតបស្នងចំពោះការជួយសង្គ្រោះរបស់មនុស្សដែលមានឫកិយាជ្រឹកនេះវិញគឺដើម្បីចង់ឲ្យអ្នកនតីស្រឡាញ់នៅមើលទៅល្អប៉ុណ្ណោះតែតាមពិតទៅអាចនឹងមានរឿងអ្វីផ្សេងបង្កប់នៅខាងក្នុងនោះក៏ថាបានពីព្រោះនឹងជួយអ្នកនតីដោយមិនពិចារណាថាអ្វីដែលបានជួយគេនោះតើស័ក្តិសមនឹងបុគ្គលម្នាក់នោះក្នុងខណៈនោះដែរឬទេឬជួយគេហើយខ្លួនមានទុកឬទេ ដោយជនារិយកិច្ចរិទ្ធប្រភេទសមាធិតិចត្រូវប្រើប្រញ្ញោឲ្យបានច្រើនមុននឹងទៅជួយអ្នកតន្ត្រីគឺជួយខ្លួនគេហើយខ្លួនត្រូវតែមិនក្តៅករហាយចិត្តក្រោយបើមិនដូច្នោះទេគួរតែឈប់មួយរយៈដើម្បីប្រើអុពេខានឹងរោគឱកាសដែលសំរុំដើម្បីជួយមនុស្សដែលយើងចង់ជួយនោះដែលខ្លួនយើងមិនមានទុកមនុស្សរិយកិច្ចរិទ្ធមានសមត្ថភាពក្នុងការធេកតោងការងារបានល្អ ពីព្រោះអាចចោះសម្រងជាមួយនឹងមនុស្សគ្រប់គ្នានិយាយស្ដីពីរស់មានបុគ្គលលក្ខណៈល្អគួរឲ្យកុយគុណគួរឲ្យសរសើរជាទីចូលចិត្តនៃអ្នកដតីដែលបានជួបប្រទេសស័កសមធ្វើជាអ្នកការទូតអ្នកតំណាងតំណងសាធារណៈនិងអ្នកទីផ្សារបានប្រសើរបើមានប្រាជ្ញានិងមានមហាចតាបង្កប់នៅក្នុងចិត្តនោះចំណុចខ្លោយនឹងចំណុចដែលគួរប្រុងប្រយ័តចំណុចខ្លោយដ៏សំខាន់របស់មនុស្សប្រភេទនេះគឺពិបាកនឹងប្រមូលអារម្មណ៍ធ្វើសមាធិណាស់ អកេកក៏មិនបានចាប់អារម្មណ៍ฝึกហាត់ចិត្តធ្វើសមាធិដែរពីព្រោះនៅក្នុងអារម្មណ៍របស់គេសមាធិគឺជារឿងដែលធ្វើឲ្យគេធន់ទ្រាំបំផុតក៏ប៉ុន្តែនៅពេលដែលសមាធិកើតឡើងនៅក្នុងចិត្តគេហើយចំណាប់អារម្មណ៍លើរឿងរូបសម្ដែងក្លិនរសនិងសំផស្សរបស់គេនៅតែចោះដូច្នេះចិត្តរបស់គេចាត់ទុកថាផ្ទុយពីចិត្តមនុស្សដែលមានសមាធិទូទៅទើបពិបាកក្នុងការធ្វើកិច្ចការធំហើយឱកាសធ្វើជាថ្កាយឬគ្រប់គ្រងមនុស្សចំនួនច្រើនក៏ពិបាកដែរចិត្តទូទៅមនុស្សเรียកជាចរិត มันមានគោលដៅសំខាន់នៅក្នុងជីវិតនោះទីក្រៅតែពីការតាំងចិត្តស្វ័យរោគវត្ថុផ្សេងផ្សេងមកតបស្នងឲ្យបានតម្រូវការរបស់ខ្លួនប៉ុន្តែបើទោះបីជាខំបំពេញតម្រូវការយ៉ាងណាក៏ដោយក៏មិនចេះឆ្អែតឆ្អន់ដែរដោយត្រូវស្វ័យរោគសេចក្តីសុខនោះឲ្យតម្រូវការខ្លួនជានិច្ចធ្វើឲ្យជីវិតត្រូវខាតបង់ពេលវេលាជាមួយនឹងរឿងអត្ថប្រយោជន៍បាននិយាយពីរឿងការងារវិញភាកច្រើននិយាយពីប្រព័ន្ធការងារនឹងមុខមាត់បាយជារឿងស្មុកស្មាញដោយជីការសាងបរិមាណនៃការលូតឲ្យបានខ្ពស់ ឬយោទស្សាសយកឆ្នះគូប្រជែងនោះបកគលប្រភេទនេះច្រើនតែនៅស្ងៀមឬមិនស្នើអ្វីឡើយដោយសារតែគេជាមនុស្សខ្ជិលខ្ជិលមិនល្អិតល្អន់គិតតែពីស្វ័យរោគសេចក្តីសុខនិងភាពស្បាយរីករាយក្នុងជីវិតទើបធ្វើឲ្យគេជាមនុស្សដែលឆាប់ធុញទ្រាន់មានសមាធិទាបនិងនៅក្នុងចិត្តតែគិតតែគិតថាតើមានរឿងអ្វីដែលថ្មីថ្មីលឹងរឿងគួរឲ្យរំភើបកើតមានឡើងដែរឬទេបើគ្មានទេគេនឹងធុញទ្រាន់នឹងជីវិតរបស់គេជាខ្លាំងប្រសិនបើគេជាមនុស្ស តែមានទ្របសម្បត្តិបន្តិចបន្តួចឬមានដំណែងកាងារល្អតែបន្តិចវិញនោះមនុស្សរាជកិច្ចរឹកនឹងបង្ហាញភៀបកើអើកត ோம் អួតកេងកាងភ្លាមពេលនិយាយស្ដីនឹងព្យាយាមសាងរនាំងឬកំផែងដើម្បីកំអួតគេមកចិត្តនឹងខ្លួនຖືដូច្នេះគឺដើម្បីរក្សាកាប្រកេដាយាកេតយុះនិងរក្សាភៀបជាអត្តនត្តភាពគឺភៀបគាត់ថាពីផលប្រយោជន៍ផ្ទាល់ខ្លួនមិនអោយអ្នកដទៃមកបំភៀនបាន បើយើងត្រូវប្រឈមមុខជាមួយមនុស្សរិកកិរិកនឹងថិតនៅក្នុងសភៀបដែលត្រូវគេសម្លឹងមើលដោយខ្សែភ្នែកមិនល្អឬត្រូវគេនិយាយដោយពាក្យសម្ដីមិនសុភាពនោះយើងត្រូវធ្វើឲ្យដូចជាមនុស្សខ្វាក់ភ្នែកឬត្រជាថ្លង់ធ្វើមិនដឹងមិនលឺហើយនិយាយឬធ្វើនៅអ្វីដែលគួរធ្វើបំណោះនេះគឺជាការកសាងសុពលភាពជាមួយនឹងមនុស្សរិកកិរិកមនុស្សរិកកិរិកចូលចិត្តដៃគូថ្មីថ្មីជានិច្ចព្រោះគេជាមនុស្សដែលឆាប់ធន់ត្រន់ ចូលចិត្តរបស់ថ្មីៗប្លែកៗពិសេសចូលចិត្តខ្សែពုပ်ជាមួយអ្នកមានដោយរំពឹងថាពេលដែលបានสนิทสนมជាមួយអ្នកមានហើយខ្លួនក៏នឹងបានสนุกសុកស្រួលដែរដោយសារតែសារធាតុពិតរបស់គេគឺជាមនុស្សដែលជាប់ជំពាក់នឹងវត្ថុដែលធ្វើឲ្យមានក្តីសុកតាមរយៈភ្នែកត្រជាច្រមោះអណ្ដាតនឹងកាយដែលជាការជាប់ជំពាក់នោះហើយជារឿងធម្មតារបស់គេស្រាប់ទៅហើយម្យ៉ាងទៀតបើមនុស្សដែលគេสนิทสนมជាមួយជាអ្នកក្រឬអ្នកមានប៉ុន្តែ បាគេមិនបានធ្វើផលប្រយោជន៍ពីអ្នកទាំងនោះទេគេនឹងចាក់ចេញពីបកគលទាំងនោះភ្លាមដោយគេមិនបានកឹតពីសម្ព័ន្ធចាស់កន្លងមកពីមុននោះទេក្រៅពីចោទចិតសៃបកុបសងសាច្រានអ្នកក្នុងពេលតែមួយឬតែងតែកលិចកលොចចិន្និចនោះបកគលប្រភេទនេះជាមនុស្សដែលពូកាយកខគូស្នៃរបស់ខ្លួនធ្វើឲ្យគូស្នៃឬគូក្រងរបស់ខ្លួនឈឺចាប់និងពិបាកចិត្តចិន្និចទីបំផុតមនុស្សដែលឆ្លាញ់គេទាំងនោះនឹងប្រងើយកន្តោយឈប់ចាប់អារម្មណ៍ជាមួយគេឲ្យនឹងបែកផ្លូវគ្នាឬលែងលះ ដែលចូលដល់វិច្ឆាចូរីកគេនឹងបញ្ចប់ដោយភាពទទេស្អាតរោគមនុស្សដែលឆ្លងគេពិតប្រកបមិនបានឡើយពួកនេះនៅពេលដែលផ្ដាច់ដំណាក់ដំណងនឹងគ្នានឹងរោគហិតផលរៀបកម្រោងការដោយប្រៅបាយកលដើម្បីទម្លាក់កំហុសទៅលើភេកីមកខាងទៀតឬនិយាយបញ្ឈឺចិត្តភេកីមកខាងទៀតដោយគ្មានមូលហេតុតរតែសោះព្រោះចង់ធ្វើឲ្យភេកីមកខាងទៀតខឹងនឹងផ្ដាច់ការតាកតងជាមួយគេ ក្របយ៉ាងដែលបងហាញចិញមក subset តែជាគម្រោងការឬជាបាយកលដ៏ឆ្លាតរបស់គេពីព្រោះគេដឹងច្បាស់ថាភេគីមកខាងទៀតនឹងខឹងហើយចាក់ចែងពីគេទៅដោយឯងដូច្នេះបាលអ្នកណាបានជួបគូស្នេហ៍ដែលជាមនុស្សរិះគិយិរឹកត្រូវធ្វើចិត្តទុកជាមុនថាតើអាចទទួលយកភាពកលិចកលុចរបស់គេបានដែរឬទេព្រោះនៅក្នុងជីវិតពិតយើងគ្មានពេលច្រានគ្រប់គ្រាន់ដើម្បីស្វែងរកអ្នកដែលធ្វើខុសនឹងស្វែងរកការពិតគ្រប់រឿងនោះទេ ដូច្នេះយើងត្រូវសួរខ្លួនឯងឲ្យបានច្បាស់លាស់ថាតើយើងអាចរួមរស់ជាមួយមនុស្សប្រភេទនេះបានឬទេតើអាចទទួលប្រព្រឹត្តកម្មដូចដែលបាននិយាយមកទាំងនេះក្នុងកម្រិតណាហើយត្រូវតៃនិយាយជាមួយភាគីម្ខាងទៀតឲ្យបានដឹងរឿងផងដែរថាបើគេជាយើងតើអាចទទួលបានដែរទេតើគួរតែផ្លាស់ប្ដូរប្រព្រឹត្តកម្មដើម្បីបង្ហាញពីសម្បញ្ញៈរបស់មនុស្សដែលមានចិត្តមោះមុតឬទេ យ៉ាងហោចណាស់ក៏ដើម្បីកាត់បន្ថយនូវភាពហឹង្សានិងភាពកលិចកលោចរបស់មនុស្សរាគៈចិរិតឲ្យថត់នៅក្នុងកម្រិតដែលយើងអាចទទួលយកបានក៏ប៉ុន្តែបើមិនទាន់ទទួលយកបានទេអ្នកត្រូវគិតធាតាអាចរស់នៅជាមួយនឹងការកុហកបោកប្រាស់របស់គេបានដែរឬទេបើបានចូលរស់នៅជាមួយគ្នាចុះតើហាមបន្ទូសទេវតាមេដីឬភិក្ខុម្ខាងទៀតជាដេចខាតព្រោះអ្នកបានជ្រើសរើសក្នុងការសម្ដែងចិត្តទាំងនេះហើយដោយសੰបញ្ញញ្ញៈការដឹងខុសត្រូវនិងដឹងពីលទ្ធផលនៃការសម្ដែងចិត្តទាំងនេះហើយ មនុស្សរាគៈចរិតចោទចិត្តចំណိုင်းឈ្នាននេះពូកែទោចចិត្តនិងពូកែប្រឌិតរឿងបើគេបានឮពាក្យសម្ដីខុសបន្តិចបន្តួចក៏យកមកតាក់តែងទៅជារឿងធំពេលខ្លះតាក់តែងច րան ពេករហូតដល់មិនដឹងថារឿងណាពិតរឿងណាប្រឌិតនោះឡើយហើយអ្វីដែលបង្កជាបញ្ហានោះពីព្រោះថាមនុស្សនេះរមែងជារឿងដែលខ្លួនប្រឌិតឡើងថាជាការពិតដែលធ្វើឲ្យការរស់នៅប្រកបដោយក្តីសម្មៃក៏បន្តែភ័យច្រើនតែងតែរស់នៅដោយក្តីຕົកឈឺចាប់តបប្រមល់និងមិនពេញចិត្តនឹងជីវិត មុនរិកចរឹកពូកែក្រែងចិត្តគេរហូតខ្លាយជាមនុស្សខ្វះគោលការណ៍ធ្វើឲ្យมันមានភាពជាអ្នកដឹកនាំព្រោះせ h ពេលដែលវាព្រមឲ្យមនុស្សជីកលូត្រាតែវាដឹងថាមនុស្សដែលជីវវានោះទៅក្នុងទឹដៅណាយ៉ាងណាមិញកូនចៅគោរពនិងជឿស្ដាប់ចំពោះតែច ਵਾਈ នីណាដែលមានឥឡោមកតេមានគោលចំហច្បាស់លាស់ នឹងហ៊ានទៅទទួលខុសត្រូវចំពោះការសម្ដែងចិត្តរបស់ខ្លួនតែប៉ុណ្ណោះដោយសារតែបកគលប្រភេទនេះជាមនុស្សដែលគ្មានគោលការណ៍ច្បាស់លាស់ទើបสร้างបញ្ហាដល់អង្គភាពដោយមានបាក់ពួកគ្រប់គ្រងមនុស្សដែលពូកែអែបអប់យកចិត្ត និងមិនចូលចិត្តមនុស្សដែលបង្ហាញកេរ្តិយាមនុស្សភាពទេជាពិសេសមនុស្សដែលហ៊ានបំផាក់មុខខ្លួននៅក្នុងទីប្រជុំឬកន្លែងសាធារណៈមនុស្សរាជកិច្ចរឹកចូលចិត្តនយោបាយផ្អែមដែលជីហេតុធ្វើឲ្យការនយោបាយមិនសូវត្រង់តាមការពិតក៏ប៉ុន្តែពូកាយនយោបាយនឹងម៉ត់ចត់ដូច្នេះហើយទើបខ្លាយជាមនុស្សដែលសម្បោដោយកល្បិចមិនថាតាំងចិត្តឬមិនតាំងចិត្តទេពាក្យសម្តីស្ដាប់ទៅពីរោះតែស្មុកស្មាញនិងមិនស្មោះត្រង់ការដែលគេជាមនុស្សដែលនយោបាយមិនពិត ធ្វើឲ្យគេកត់ថាអ្នកដតីកលន័យមិនពិតដោយខ្លួនដែរហើយតែងតែកត់ថាប្រតិកម្មឬពីសំដីរបស់អ្នកដតីមានអ្វីដែលបងកប់នៅក្នុងនោះដោយខ្លួនចូលចិត្តនិយាយបាត់បាំងឬមូលបង្កាយការពិតដូច្នោះដែរស្រត្រូវដែលសហើបំផុតរបស់រិកិយចិរិទ្ធគឺប្រឌិតរឿងរបស់ខ្លួននីឯងពេលដែលធ្វើអ្វីมันបានដោយចិត្តភាពទុនខ្លួនរបស់បុគ្គលនេះនឹងប្រែទៅជាហិង្សាធ្វើអ្វីអ្វីគ្រប់យ៉ាងទៅតាមអារម្មណ៍ ព្រុកមានគោលការណ៍នៅក្នុងខ្លួនហើយអ្វីដែលគេប្រកាន់ខ្ជាប់នោះគឺការរក្សាបុគ្គលលក្ខណៈបើគេមិនកឹតពីបុគ្គលលក្ខណៈរបស់ខ្លួនទេគេនឹងធ្វើអ្វីអ្វីផ្ដេសផ្ដាសដែលជារឿងគួរឲ្យខ្លាចខ្លាំងណាស់ក្រៅពីនេះរិយកិច្ចរិទ្ធនឹងឆ្លាតបំផុតនៅពេលដែលរបាំងមុខដ៏ស្អុះស្អាតរបស់គេត្រូវបានអ្នកដតីក entract ទាញចេញបាទដូច្នេះពួកគេនឹងមានអាការៈបកេនីយ៉ាខឹងក្រោតនិងក៏ឃ្លើនជាខ្លាំង អវយវៃគ្រប់យ៉ាងដែលនិយាយឬសម្ដែងចេញមកនឹងធ្វើឲ្យយើងចំណ lãi ចិត្តជាខ្លាំងថាគេជាមនុស្សផ្សេងពីមនុស្សដែលយើងធ្លាប់ស្គាល់រីកាកិរិទ្ធមានលក្ខណៈចំណ lãi មួយទៀតគឺពេលខ្លួនស្លាញ់អ្នកណាម្នាក់ហើយនឹងកឹតថាមនុស្សដែលខ្លួនស្រឡាញ់មិនអាចឲ្យអ្នកណាប៉ះពាល់ឬលូកលាន់បានទេបើមានរីកាកិរិទ្ធក្នុងខ្លួនខ្លាំងនឹងកឹតថាស្រឡាញ់គេហើយចង់និយាយឬធ្វើអ្វីក៏បានព្រោះមនុស្សរីកាកិរិទ្ធនឹងប្រកាន់យកខ្លួនឯងជាធំជាងភាកីដែលត្រូវចនិច ដូចជាចង់និយាយឬធ្វើអ្វីត្រឹមត្រូវទាំងអស់ពីព្រោះគិតថាសេចក្តីស្នេហាដែលបានប្រគល់ទៅឲ្យពីគីមកខាងទៀតគឺធំធេងណាស់มันអាចអធិប្បាយអ្វីៗបានទេត្រូវចាំថាសេចក្តីស្នេហាដែលស្ថិតនៅលើមូលដ្ឋាននៃការគ្រប់គ្រងឬហួងហែងរមែងនាំមកនៅនឹងសេចក្តីຕົករីឯសេចក្តីស្នេហាដែលប្រកបដោយសេចក្តីសុខគឺជាការមានបំណងល្អចំពោះមនុស្សដែលយើងស្រឡាញ់មានការអភិវឌ្ឍផ្នែកស្មារតីមានភាពជាចាស់ទុំមានកំណត់ផ្ដัวខ្លួននិងមានចិត្តមេត្តាចំពោះគ្នា បាទនៅចិត្តគ្នាកាន់តែជិតស្និទ្ធកាន់តែស្រឡាញ់ហើយក៏កាន់តែត្រូវប្រយ័ត្នប្រយែងចំពោះពាក្យសម្ដីកំឲ្យប៉ះពាល់ដល់មនុស្សដែលខ្លួនស្រឡាញ់ដែរដើម្បីរក្សាសម្ព័ន្ធភាពឲ្យបានគង់វង្សនិងយូរអង្វែងដែលពោពេញទៅដោយសេចក្តីសុខក្នុងការយកចិត្តគ្នាបាទអ្នកជាមនុស្សរីកិយចរិតហើយចង់កែប្រែចំណុចខ្សោយរបស់អ្នកតែអ្នកត្រូវធ្វើដោយម្ដេចបាទមន្តអ្នកអានជាមនុស្សមានរីកិយចរិតហើយចង់ផ្លាស់ប្ដូរក្នុងការប្រែខ្លួនឯងដើម្បីបំបត្តិនៅចំណុចអវិជ្ជមានដោយប្រើសក្តានុពលវិជ្ជមានរបស់រីកិយចរិតនោះ អ្នកអាចពិចារណាវិធីការប្រែដូចតទៅនេះទីមួយពិចារណាឲ្យឃើញពីទុះរបស់ចិត្តដែលខ្វះសមាធិថាតើធ្វើឲ្យមានផលមិនល្អចំពោះអ្នកយ៉ាងណាខ្លះហើយប៉ះពាល់ដល់បុគ្គលលក្ខណៈរបស់អ្នកយ៉ាងណាជាពិសេសនឹងធ្វើឲ្យយើងមិនអាចធ្វើកិច្ចការធំបានព្រោះថាចិត្តរារែកទៅតាមការញុះញង់ពីខាងក្រៅដែលចូលតាមរយៈភ្នែកត្រចៀកច្រមុះអណ្ដាតនឹងកាយធ្វើឲ្យការងារយឺតយ៉ាវ ម្លឹងរួចរាល់រហូតដល់មានស្ថានការណ៍បង្ខំទើបប្រញាប់ធ្វើតែពេលដែលធ្វើបានហើយគ្មានគុណភាពខ្ជិលខ្ជ ie មានកំហុសបាទដូច្នេះតានណ่าគេនឹងดำឡាំងดำណែងឲ្យយើងធ្វើជាប្រធានឬជាអ្នកគ្រប់គ្រងទៅតានណ่าនឹងធ្វើតាមយើងបើយើងទុនជ្រៀយនិងទុនខ្សោយដូច្នេះនោះតាកូនចៅមួយណាដែលមានសទ្ធានិងស្ដាប់យើងទៅដូច្នេះសូមពិចារណាជារឿយៗលុះចិត្តនិងភ័យខ្លាចដោយឯកឯងហើយធ្វើឲ្យមានការកែប្រែខ្លួនឯង ទី២កំណត់គោលដៅដែលសំខាន់នឹងច្បាស់លាស់ក្នុងជីវិតទៅតាមលំដាប់លំដោយតែយើងត្រូវធ្វើការងារឱ្យបានជោគជ័យឬប្រារម្យរយៈពេលប្រមាណដើម្បីសម្រេចការងារនោះដូច្នេះតើនឹងធ្វើកម្រោងការនេះឱ្យហើយក្នុងពេលប្រមាណខែជីវិតដែលគ្មានគោលដៅគឺជាជីវិតដែលអនដែរត្រសែតមិនខោះវ័យពីទุกដែលអត់ចង្កូតឬដូចជាដុំឈើមួយដុំដែលអនដែរលឺផ្ទៃទឹកបើត្រូវខ្យល់បក់ទៅទិសខាងណានឹងអនដែរទៅទិសនោះ គ្មានគោលដៅគ្មានទិសដៅនិងគ្មានម្លាយដូច្នេះបុគ្គលដែលជារិកិយចរិតគួតៃពិចារណាសារជាថ្មីឲ្យបានល្អល្អអន់ថាមិនត្រូវចំណាយពេលទៅលើរឿងអត់ខ្លឹមសារនៅក្នុងជីវិតទៀតទេដូចជាបើកឡានទៅទីឆ្ងាយដើម្បីទៅទူးទីអាហារឆ្ងាញ់ឆ្ងាញ់ចំណាយពេលដោះខាត់គ្រឿងអលង្ការឬចំណាយពេលតាមដានព្រឹត្តិកម្មឬក៏តាមហੂੰងហែងគូស្នៃជាដើមបើរវល់យ៉ាងនេះសួរថាតើនេះឬជាជីវិតដែលយើងប្រាថ្នាចង់បាន ពេលដែលកំណត់គល់ដៅបានច្បាស់លាស់ហើយចិត្តនឹងរួមចូលតែមួយនឹងអាចដឹងថាពេលណាឬម៉ោងណាគួរធ្វើអ្វីឯលទ្ធផលដែលយើងបានមកយើងនឹងជះប្រើពេលវេលាប្រកបដោយប្រសិទ្ធភាពធ្វើឲ្យយើងកាន់តែពូកែកាន់តែឆ្លាតនិងកាន់តែមានដំណោះស្រាយដើម្បីឲ្យការកំណត់នៅគល់ដៅប្រព្រឹត្តទៅបានស្រួលនោះមនុស្សរាជកិច្ចរឹកត្រូវកសាងរូបភាពឡើងថាបើយើងមិនប្រកបប្រជានិងជីវិតទេយើងនឹងជួបនូវភាពតੇស្អាតនិងភាពលំបាកលំបិន ចរើនចម្ពោះវ័យកំឡោះក្មេងពីព្រោះជីវីដែលកំពុងតែងប់ងល់នឹងការសបាយនីនីឲ្យនៅក្នុងចម្រើចិត្តនោះតាំងតែគិតថាមិនអីទេពីព្រោះយើងនៅក្នុងក្មៃនៃឡ ாய் គួតែស្វ័យរោគសេចក្តីសុខសម្រាប់ជីវិតដោយពាកថាមិនអីទេនេះឯងពេលដែលពាកនេះផុសឡើងក្នុងចិត្តរបស់អ្នកណាម្នាក់ហើយនោះគឺជាប្រភពនៃសេចក្តីប្រមាទដូច្នេះបើយើងសម្រេចចិត្តធ្វើឲ្យមួយដោយមានគំនិតថាមិនអីទេផុសឡើងនៅក្នុងចិត្តហើយនោះ យើងត្រូវតែប្រុងប្រយ័ត្នឲ្យបានធ្វីដងហើយបាយមកពិចារណាគណិតទាំងអស់នេះសារជាថ្មីម្ដងទៀតរោគមើលចំណុចអវយវមានដែលអាចនឹងកើតមានពីដើមលើនេះដើម្បីការពារគ្រូមហន្តរាយនិងភាពក្តៅក្រហាយដែលអាចកើតមានឡើងទី3ត្រូវចេះរងាប់សតិអារម្មណ៍នៅក្នុងទីស្ងាត់ដើម្បីហ្វឹកហាត់និងសំលៀងគណិតឲ្យបានមុតស្រួចរហូតដល់អាចគ្រប់គ្រងគណិតនិងប្រតិកម្មឆ្លួរតរកូដើមនៃជីវិតបានក្នុងពេលជាមួយគ្នានោះត្រូវដឹងឲ្យបានច្បាស់លាស់ថាចិត្ត ដែលរងចាំតែសេចក្តីរំភើបរីករាយក៏អាចធ្វើឲ្យធុញទ្រាន់បានដែរពីព្រោះរាល់ពេលដែលមានសេចក្តីសុខពីរបស់ណាមួយដែលបានប៉ះតាមទ្វាភ្នែកត្រចៀកច្រមុះហੰដាដនឹងកាយចិត្តនឹងប្រាថ្នាចង់បានអរំទាំងនោះកាន់តែខ្លាំងឡើងខ្លាំងឡើងបើមិនអាចរោគមកលួងលោមចិត្តបានទេនឹងឆាប់ធុញទ្រាន់នឹងមិនខ្វល់ខ្វាយពីជីវិតតទៅទៀតឡើយ ការដកខ្លួនចេញពីសង្គមឬមនុស្សនៅក្នុងគ្រួសារដើម្បីមកនៅស្ងាត់ស្ងាត់ដោយបញ្ឈប់ការរំជួលចិត្តគឺជារឿងចាំបាច់ខ្លាំងណាស់ដើម្បីរំលត់ភ្លើងរាគៈសេចក្តីត្រៃត្រោលដែលមកប្រមូលផ្តុំនិងដុតបំផ្លាញចិត្តជាតិទី4គឺព្យាយាមវខាត់កម្លាំងចិត្តឲ្យមានសមាធិរឹងមាំការប្រ rup ធ្វើពិធីខាងសាសនាណាមួយដែលខ្លួនគោរពអាចជួយបដិដកម្លាំងសមាធិបានច្រើនដូចជាបអ្នកប្រពុតសាសនាគួរតែឧស្សាហ៍សោទធថ្វាយបង្គំព្រះ ព្រោះតាមធម្មជាតិមនុស្សរិយកិយចរិតមិនចូលចិត្តសោទធហើយមិនចូលចិត្តធ្វើសមាធិទេបើធ្វើក៏ធ្វើបែបលេងលែងដូចជាជាខ្មាធ្លាក់ទឹកអ៊ីចឹងដោយមិនយល់ថាហេតុអ្វីទើបត្រូវធ្វើសមាធិនោះទេតាមធម្មជាតិមនុស្សរិយកិយចរិតនឹងមិនជារឿងសាសនាទេបើគ្មានបញ្ហាក្នុងជីវិតទេនោះពីព្រោះតែការប្រកាន់យករូបរស់ក្លិនសម្ល័យនឹងកាយធ្វើជាអារម្មណ៍ហើយឆ្លួងវង្វេងរហូត ដល់មិនអាចដកខ្លួនរួចនិងមិនយល់អំពីសភាពចិត្តដែលពោពេញទៅដោយកម្លាំងសមាធិកម្លាំងស្ងប់កម្លាំងដឹងនិងកម្លាំងធម្មជាតិឡើយដែលកម្លាំងទាំងនេះអាចបែងចែកល្អអក្រក់បាននិងអាចឃើញច្បាស់នៅចំណុចអវិជ្ជមានទាំងឡាយបានលុះត្រាតែចិត្តមានសមាធិប្រណោះមនុស្សរីកយចរិតពិបាកនឹងយល់ចិត្តខ្លាំងណាស់គឺប្រៀបដូចជាកង្កែបព្យាយាមអត្ថាធិប្បាយឲ្យត្រីស្ដាប់មានវត្ថុជីច្រើននៅលើគោកគូឲ្យភញផ្អើលនិងស្អុះស្អាតខ្លាំងណាស់ទោះបីជាកង្កែបខំអត្ថាធិប្បាយយ៉ាងណា ក៏ត្រីដែលស៊ាំទៅនឹងការរស់នៅក្នុងទឹកបានត្រឹមតែស្ដាប់តែมันអាចមានអារម្មណ៍នឹងយល់ទៅតាមអវ័យដែលកូនកែបានអធិប្បាយនោះទី5គួរពិចារណាអសោភ្យកម្មដ្ឋានធ្វើជាអារម្មណ៍ពិចារណាពីរបស់កខ្វក់ផ្សេងៗនៃរាងកាយព្រោះតាមធម្មជាតិចិត្តជាប់ជំពាក់នឹងរឿងស្អុះស្អាតមិនចេះចិត្តមើលអវ័យដែលគួរឲ្យស្អប់គួរឲ្យខ្លាចនោះដូច្នេះគួរតែរៀនមើលពិភពលោកនេះតាមភាពជាក់ស្ដែងថាអវ័យដែលស្អុះស្អាតគឺបានបោកបញ្ឆោតវាមិនច្បាស់លាស់ទេ ថ្ងៃណាមួយវានឹងបាត់បေါងទៅវិញវានឹងប្រែប្រួលកាល মেয় របស់កោខ្វក់ដែលបញ្ចេញមកពីរាងកាយដូចជាញើសលិមួកទឹកនោមឬក្លិនខ្លួនជាដើមគឺជាការបងវឹកចិត្តឲ្យព្រមទៅទទួលសភាពពេតនៃរាងកាយរបស់មនុស្សដើម្បីកុំឲ្យជាប់ចម្ពាក់និងសំភោះខ្លាំងពេកធ្វើឲ្យចិត្តត្រឡប់មកសភាពកណ្ដាលម្ដងទៀតការ মেয় ឃើញការផ្ដិតជាក់ស្ដែងគឺជាការដកធម៌ពុលនៃការឆ្លុះវង្វេងដែលចិត្តជាប់ចម្ពាក់និងវធធៈតេទៀងពីសំភោះទាំង5ពេលដែលពិចារណាជាញឹកញាប់ឲ្យ ចិត្តនឹងចាប់ផ្ដើមឆ្លាតនឹងជែកបញ្ធុបញ្ធយដោយស្វែងប្រវត្តិហើយនឹងដឹងថាតើត្រូវប្រកាន់យកគំដារបែបណាលទ្ធផលដែលបានពីការធ្វើដូច្នេះគឺចិត្តមានសមត្ថិដោយចាប់ផ្ដើមកឹកបានឆ្លះលាស់ចាប់ផ្ដើមស្គាល់ចាប់ផ្ដើមជះគ្របគ្រងខ្លួនឯងចាប់ផ្ដើមជះសាងជីវិតឲ្យមានសារៈសំខាន់ពិតប្រាកដនិងរੂនៅប្រកបដោយគោលការណ៍មិនអន្តរសាយដោយការពិមុនទៀតទេក្រៅពីនោះនឹងក្លាយជាមនុស្សដែលគួរឲ្យស្រឡាញ់ខ្លាំង ព្រោះពពពេញទៅដោយរូបសម្បត្តិនិងប្រាជ្ញាដែលណានាណានាក៏ចង់សែកគប់ជាមួយនោះក៏ដោយសារតែវាបានចាក់ចេញពីចិត្តពិតហើយនិយ័យនិងមើលអ្វីអ្វីបានច្បាស់លាស់មានកំណត់មុតស្រួចគួរឲ្យជឿជាក់គួរឲ្យប្រតិបត្តិតាមនិងគួរឲ្យមានសទ្ធាយ៉ាងខ្លាំងទៀតផងបើមានស្วามីឬភរិយាជាមនុស្សរិយកិរិយាតើត្រូវការពីដោយរបៀបណាដើម្បីកំឲ្យកើតមានរឿងសហៃស្មន់បើមានស្วามីឬភរិយា ជារាកកចរឹកត្រូវត្រៀមចិត្តទុកជាមួយថាគូជីវិតរបស់យើងនឹងមានមនុស្សភេរផ្ទុយគ្នាចូលមកព ਿਆ ពន់ជាមួយជំនិចមួយផ្នែកគឺដោយសារតែគេជាមនុស្សដែលមានមុខមាត់ស្អាតស្បហើយមួយផ្នែកទៀតគឺដោយសារតែមានนิสัยចូលចិត្តរបស់ស្អាតស្អាតសំដីពរោះផ្អែមល្ហែមដូច្នេះអ្នកត្រូវតែព្យាយាមឲ្យបានខ្លាំងក្នុងការរក្សាជីវិតអព្ភិពាឬភាពជាដៃគូស្នេហាឲ្យឆ្លងផុតពីបញ្ហាដោយដែលបានរៀបរាប់ខាងលើនេះអ្នកត្រូវតែអោតទាញគូប្រេងរបស់អ្នក អ្នកត្រូវតែឧស្សាហ៍ទៀងគូក្រងរបស់អ្នកឲ្យតลอดមុខវិញដោយការបង្រៀនពីក្តីស្រឡាញ់ដែលអ្នកមានចំពោះគេឲ្យបានចរើននយេសិនដីផ្អែមល្ហែមយកចិត្តគេឲ្យបានចរើនជាងមុនមើលថែខ្លួនឯងឲ្យបានស្អាតដូចមុនរៀបការឬមុនពេលក្លាយជាសង្សារនឹងគ្នាព្រោះនោះគឺជាចំណុចដែលធ្វើឲ្យគេចាប់អារម្មណ៍លើអ្នកផ្ទុយទៅវិញការសម្ដាយអាកប្បកិរិយាហួងហែងជាថ្មេះទេដៀលមិនអើពើនយេសិនដីមិនពីរោះបੰដាល បណ្ដាល់ខ្លួនបណ្ដាល់ប្រានរហូតដល់ມືទៅគូយស្អប់នៅក្នុងកសាយភ្នែកមនុស្សរិះកេះចរិតនឹងធ្វើឲ្យប pintu របស់អ្នកទ្លាក់ចោចហើយ pintu គូបច្ែងកាន់តែកាន់ខ្ពស់ទ្វេដងទ ie បំផុតអ្នកត្រូវជំរុញឲ្យគូស្នាយរបស់អ្នកទៅរកអ្នកដតីជីវិតអំពីពីពីឬភាពជាគូស្នាយនឹងត្រូវលិចលង់ដោយងាយហើយការដែលសំខាន់បើអ្នកខឹងហើយនិយាយឬការសម្ដែងចិត្តមួយឆាវរបស់អ្នកអាចនឹងធ្វើឲ្យអ្នកខော့ចិត្តមួយជីវិត ដូច្នេះកម្មនីយ័យជាមួយគូស្នេហ៍ដែលជាមនុស្សមានរិកកិចរិ័ក្នុងពេលដែលអ្នកខឹងហើយសោះគួរតែរងចាំស្ងប់អារម្មណ៍ហើយចាំនិយាយគ្នានោះគ្រប់យ៉ាងនឹងល្អប្រសើរជាមិនខានក្នុងករណីដែលមានស្វាមីមានរិកកិចរិ័ភរិយាត្រូវគ្រប់គ្រងចិត្តឲ្យបានថា តែងតែសម្លឹងមើលមនុស្សស្រីដតៃទៀតចនិចនៅពេលដែលមានឱកាសប្រោះធម្មជារបស់គេมันអាចទ្រាំបានក្នុងការមិនមើលស្រ្តីដែលគេពេញចិត្តដោយកសៃភ្នែកសន្ទនបានទីនេះគឺជាសេចក្តីញៀនរបស់គេដូច្នេះភរិយាមិនគួខឹងឬប្រច័ណ្ឌឡើយតែចូលកិតថានេះក្រន្តិជាចរិតរបស់គេតែប៉ុណ្ណោះហើយបើមានប្រតិកម្មនេះកើតឡើងដូចជាទូរស័ព្ទតាក់ទងទៅរកគ្នាអ្នកត្រូវរកវិធីរៀបរៀងឲ្យតែងតែមិនប្រអារម្មណ៍ ឬប្រើកម្លាំងបាយទេគឺប្រើវិធីដែលតន់พลន់ក្នុងព្យា য ាមអស់ទៀងចំណាប់អារម្មណ៍របស់គេទៅរោគរឿងផ្សេងដែលត្រូវប្រើកំណត់ឬរោគវិធីដោះស្រាយដូចជាបញ្ហាកាងាបញ្ហាកូនដើម្បីធ្វើឲ្យអារម្មណ៍គេដែលកំពុងពੂកញ្ជ្រោលថយចុះឬក៏អស់ធម្មពលនៅទីបំផុតម្យ៉ាងទៀតគុំទៅចាប់អារម្មណ៍នឹងរឿងតូចតាចដូចជាការត្រឡប់មុខវិញយប់ជ្រៅពេកពីព្រោះថាមនុស្សចរិតនេះគឺបកាយកុហកណាស់ជួយចិត្តរោគហិតផលនិងជួយចិត្តប្រដិតរឿងស្រាប់ទៅហើយបើទោះបីជាខំសួរដេញដាល់យ៉ាងណាក៏មិនចេះ តាល់ច្រអដែរពីព្រោះគេនឹងបង្កើតជារឿងរ៉ាវវែងអនឡាញគ្មានផលប្រយោជន៍អ្វីក្នុងការឆ្លេចຊួររកការពិតពីគេឡើយកុំជឿគេឲ្យសោះតែចូលបង្រាញ់ទឹកមុខมันពេញចិត្តថាយើងដឹងតែมันនិយាយវិធីនេះគឺធ្វើឲ្យគេក្រែងចិត្តនៅពេលដែលយើង ប <Gãi> ្រកូលការក្រែងចិត្តទៅឲ្យអ្នកណាមានិះហើយយើងនឹងបានទទួលការក្រែងចិត្តនោះตลอดទៅវិញពីព្រោះនេះគឺជាច្បាប់ធម្មជាតិចំណាយឲ្យខ្លួនអ្នកវិញត្រូវមើលថែខ្លួនឲ្យបានស្អាតជិនិចកុំបណ្តោយខ្លួនប្រានជាដាច់ខាត ត្រូវព្យាយាមផ្ដោតការតបស្នងតាមរយៈរូបសម្លេងក្លិនរស់ដោយរ្សាអនាម័យទាំងរាងកាយនិងទីកន្លែងឲ្យបានស្អាតនិងត្រូវរៀនធ្វើមហូបអាហារឆ្ងាញ់ឆ្ងាញ់ឬនាំគេទៅទទួលទានអាហារឆ្ងាញ់ឆ្ងាញ់មិនជីមិនទេស្ដីលដោយហ ংস ាហើយក៏មើលរំលងរឿងផ្លូវភេទពីរឿងនេះសំខាន់ខ្លាំងណាស់សម្រាប់មនុស្សរីកិជ្ជរិទ្ធបើអ្នកស្អប់ខ្ពើមឬមិនអភិវឌ្ឍខ្លួនក្នុងរឿងនេះទេធានាថាប្រកបជាមានបក្កុលទី3ចូលមកជ្រៀតជ្រែកក្នុងជីវិតរបស់គូស្នេហ៍ជាមិនខាន